មានតិចតួចមានតិចតួចហ្នឹងហើយហ្នឹងហើយនំប៉័ងមហិតសម្រាប់គ្នាយើងឯងបាទអត់អីទេនៅលើហ្នឹងមានតែ logo ឯងមិនថាអត់អីទេហ្នឹងហើយហ្នឹងហើយអរគុណច្រើនគ្នាយើងទាំងអស់គ្នាអរគុណអរគុណអរគុណសម្រាប់ការជួយគ្នាបាទពួកខ្ញុំអត់មានអីមានតែតាមហ្នឹងតិចតួចបាទអរគុណអរគុណអរគុណ ថ្ងៃនេះដែរគឺម៉ាក់លេងបានរៀបចំជាអាហារសម្រន់នំប៉័ងប្រហិតការរំលឹកស្នាដៃពេលនៅលក់នំប៉័ងប្រហិតអញ្ចឹងឥឡូវបើសិនជាបងប្អូនត្រូវការកំងក៏នៅទទួលដែរហើយយើងបានរៀបចំជាចំនួន100កណាត់អញ្ចឹងដើម្បីយកទៅសម្រាប់បងប្អូនយើងនៅខាងស្ម័គ្រចិត្តដែលរៀបចំ អវ៉ាន់ជំនួយដល់ជនភៀសសឹកជាមួយនឹងវីរៈបងកងទ័ពនៅខាងមុខអញ្ចឹងអានេះគឺយើងបានរៀបចំនៅផ្ទះបានន័យថាធ្វើព្រឹកមិញទិញរបស់របរមាននំប៉័ងមានបន្លែមានប្រហិតហើយមានសៀងអានេះមិញខ្ញុំកំពុងតែជ្រក់សៀងហើយនេះម៉ាក់លេងលេងកំពុងតែចៀនប្រហិតអញ្ចឹងយើងចៀនប្រហិតយើងមានបន្លែហើយយើងមានទឹកសៀងដែលយើងធ្វើខ្លួនឯង ហើយរសជាតិហ្នឹងគឺរសជាតិធ្វើខ្លួនឯងទឹកសៀងហ្នឹងយើងអត់មានទិញគេទេរបស់ទាំងអស់នេះគឺយើងទិញគេដោយសារយើងទិញបន្លែទិញប្រហិតទិញអីចឹងទៅប៉ុន្តែរសជាតិតាក់ទងជាមួយនឹងទឹកជ្រលក់អីហ្នឹងគឺយើងធ្វើខ្លួនឯងបានន័យថាយើងយកវត្ថុធាតុដើមយកឲ្យមកហើយយើងធ្វើខ្លួនឯងចឹងទៅអានេះគឺសហការីអ្នកច្រកនំប៉័ងអញ្ចឹងអ្នកមានអ្នកច្រកនំប៉័ងមានអ្នកច្រកទឹកសៀងអញ្ចឹងទៅបាទគឺកូនក្មួយមកហើយនេះកូនខ្ញុំលេងលេងអញ្ចឹងអ្នកច្រកទឹកសៀងដាក់ចូលក្នុងនំប៉័ងអញ្ចឹងណាហើយនេះគឺយើងធ្វើដោយសារយើងគិតថាយើងមិនបានជួយអីច្រើនអញ្ចឹងយើងអាចជួយតាមអ្វីដែលយើងអាចជួយបានគឺមានតិចតួចសម្រាប់បងប្អូនបងបងប្អូនបងបងបងប្អូនដែលនៅខាងស្ម័គ្រចិត្ត volunteer នៅខាង Inmo អញ្ចឹងល្ងាចមិញគឺបានទៅខាងហ្នឹងហើយហ្នឹងហើយអញ្ចឹងបងប្អូនអាចមើលទៅគ្នាច្រើនដែរនៅខាងនោះបើសិនជាបងប្អូនមានត្រូវការជួយអីគឺអាចយកទៅជួយពួកគាត់បានអីចឹងណា ចែកគ្នាសង្វាក់ផលិតកម្មនេះ ពីយើងបានបដាបដាអញ្ចឹងថ្ងៃហ្នឹងគឺសរុបទៅយើងបាន100កញ្ចប់គឺ100កញ្ចប់ហ្នឹងគឺ100កណាត់អញ្ចឹង100កណាត់សម្រាប់បងប្អូនហ្នឹងហើយនេះទឹកចិត្តទីទួចហើយរំលឹកវិជាគុណម៉ាក់លេងលេងហើយនៅសល់ sticker នៅអីហ្នឹងចឹងបងប្អូនឃើញហើយបើសិនជាឆ្ងល់ sticker គេប្រហិតតកួនម៉ាក់លេងលេងហ្នឹងហើយ បានរៀបចំបានមហិតមួយចំនួនសម្រាប់បងប្អូនស្ម័គ្រចិត្តនៅទីតាំងដល់ជំនួយអញ្ចឹងណាហើយទោះបីជាយើងធ្វើអាហ្នឹងមែនក៏យើងអត់យកអាប្រហិតអាលាយខ្សលពីពួកអាផ្ទះអស់នោះដែរបងខ្មែរយើងទាំងអស់បងប្អូនហ្នឹងហើយ OK អញ្ចឹងវាបានប៉ុណ្ណេះយកប៉ុណ្ណឹងអញ្ចឹងណា ហើយយើងរៀបចំរួចរាល់ហើយអញ្ចឹងណាហើយ baby និយាយ អំពូមីឥឡូវនេះអ៊ំច្រកទួយរាល់ហើយ ប្រហែលកញ្ចប់ 100 100កណាត់ 100កណាត់100កញ្ចប់100កណាត់ដែរ ចា នំប៉័ងប្រហិតដែរ ចា ហើយយកទៅណាកូន យកទៅជូនពូពូអ៊ីអ៊ីបងបងស្ម័គ្រចិត្តជាអវ៉ាន់ជូនគ្នាដល់ហើយនឹងវរៈកងទូ អូលយម៉ែសប្បាយចិត្តអត់ចឹងថ្ងៃហ្នឹង បាយ សប្បាយហ៎ស្មារតី ស្មារតី ខ្មែរ ហាជា ស្នេហាជាតិអូ OK ចឹង bye bye តោះទៅចឹងណា លាអំពូមីយកគ្នានៅវីដេអូក្រោយ ប៉ុន្តែយកទៅណា ចា OK bye bye រៀបចំសម្រាប់បងប្អូនស្ម័គ្រចិត្តដែលរៀបចំជំនួយទៅជនភៀសសឹកជាមួយនឹងបងជួមុខអញ្ចឹងអានេះគឺយើងរៀបចំប្រហិតនំប៉័ងប្រហិត100កណាត់ទៅសម្រាប់ពួកគាត់សម្រាប់ញ៉ាំអញ្ចឹងណានេះទឹកចិត្តបន្តិចបន្តួចបានន័យថាយើងជួយទាំងជួមុខជួក្រោយក៏យើងមិនភ្លេចដែរហ្នឹងហើយស្មារតីខ្មែរជួយខ្មែរអីសម្រាប់ volunteer គ្នាយើងឯងនំប៉័ងនំប៉័ងមហិត មានតិចតួចមានតិចតួចហ្នឹងហើយហ្នឹងហើយនំប៉័ងប្រហិតសម្រាប់គ្នាយើងឯងបាទអត់អីអត់អីទេអឺនៅលើហ្នឹងមានតែ logo ឯងមិនថាអត់អីទេហ្នឹងហើយហ្នឹងហើយអរគុណច្រើនគ្នាយើងទាំងអស់គ្នាអរគុណអរគុណអរគុណសម្រាប់ការជួយគ្នាបាទពួកខ្ញុំអត់មានអីមានតែតាមហ្នឹងតិចតួចបាទអរគុណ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 សុខសប្បាយសុខសប្បាយបាទថ្ងៃនេះបានធ្វើអីគេនៅផ្ទះធ្វើអីគេនៅផ្ទះមិញថ្ងៃមិញធ្វើអីគេ អញធ្វើនំប៉័ង ធ្វើនំប៉័ងហ៎យកទៅឲ្យណាគេ រាក់ក្នុងតួឲ្យ ឲ្យបងបងស្ម័គ្រចិត្តហ៎ គិតចង់អវ៉ាន់ OK អញ្ចឹងសប្បាយចិត្តហើយណាគេបានធ្វើបាននំដែរហ៎ទៅផ្ទះ 100ទៅ 100នំហ៎ ដុំ អឺយកមកធ្វើនំហ៎ ណាត់ 100កណាត់ហ៎បាយចិត្តអត់មិញបានយកនំប៉័ងទៅឲ្យពពូអ៊ីអ៊ីហ្នឹងហ៎តែអត់បានចុះហ៎អត់បានចុះមែនទេតែសប្បាយចិត្តអត់អញ្ចឹងហ៎បានស្មារតីគេកូន ស្មារតីស្នេហាជាតិ អញ្ចឹងហ៎ហើយខ្មែរស្រឡាញ់ខ្មែរមែនទេ ចា ខ្មែរជួយខ្មែរមែនកូន ចា អត់មានអីផ្ដាំផ្ញើអីកូនលេងមានអីផ្ដាំផ្ញើអី អីរាក់ក្នុងតួសុខសប្បាយ ពីផុតពីប្រកកំភ្លើងទាំងអស់ ជាសុវត្ថិកំភ្លើងរបស់ធៀងទាំងអស់គ្នា លេមៀបលីហ៎អមៀបលីអញ្ចឹង ជំរាបលាអំពូមីភាពគ្នានៅវីដេអូក្រោយ bye bye.